ចាំគាត់និយាយថាអញ្ចឹងស្អីគេថាតារាអោតាជួយមើលជើងអាស្អាតសិនទៅយើងមានអារម្មណ៍ថាអូមិញមើលងាយយងម៉ែតទៅឈមដែរយើងជប់មួយមនុស្សតែកាចយើងខ្លាចតែពេលយើងបោះទៅយើងញយឲ្យប្រពកមកដោះបោះកដាស់ចោលថ្ងៃទៅទៀតថ្ងៃទៅធ្វើការណាបានទៅទៅអញត្រូវការឯងតបពេលឲ្យខ្ញុំមានតែតកតគ្នាដំបូងអូណាគេអ្នកសន្លឹងឃើញណាគេមុនដែរជប់មុខដែរដូចឆ្កែមួយឆ្មាខំគ្នាគាត់រករករកវាណាតែដូចលែងសផស្អាតក្រោយពីពេលដែលយើងជួបគ្នាខ្លាចជាសត្រូវគ្នាហើយពេលណាដែលយើងទៅអាចលក្ខណៈថាខ្លាចទៅជាស្នេហាជាមួយគ្នាវិញទៅសួរពីតំណែងតំណងស្នេហាវិញតែពេលស្គាល់គ្នារយៈពេលប៉ុន្មានឆ្នាំហើយហើយស្គាល់នៅណាដែរចាំជួបផ្ទាល់ជាមួយសំណួរខ្ញុំដែរស្គាល់នៅណាតាមឆាតតាមសំណួរឬក៏តាមលក្ខណៈថា even អីចឹងអញ្ចឹងឆ្លើយមកទៅវាយឆ្លើយមកណែមកមិនសូវចេះនិយាយខ្លាចមែនអត់ចាំថ្ងៃឆ្លើយគ្នាមែនកុំឈ្លោះគ្នានៅថ្ងៃនេះបាត់គាត់សិនបងព្រោះថាគេឈ្លោះគ្នាគេត្រូវការចូលទី3ឯងចាំមកថ្ងៃម៉ានហ៎ថ្ងៃ11ខែ11ខាត់បានឆ្នាំហើយ2020អូយអូចឹងសុខទៅបានហើយ4ឆ្នាំអេ2019ក្បែរ2020អត់គេយក2020ហ្មងអញ្ចឹងថ្ងៃខ្វះមួយខែអត់ទេមានរំអាការកាចកាចាកាយត់បងហ៎កាយត់កាចដែរកាចតែទីហ្នឹងអាកាញ៉ាំចំណីចំណីឆ្កាឈួរទេចំណីពេលដែលតាក់តោគ្នាដំបូងអូណាគេអ្នកសន្លឹងឃើញណាគេមុនដែរជប់មុខដែរដូចឆ្កែមួយឆ្មាខំគ្នាគាត់រករករកវាណាតែដូចលែងសផស្អាតក្រោយពីពេលដែលយើងជួបគ្នាខ្លាចជាសត្រូវគ្នាហើយពេលណាដែលយើងទៅអាចលក្ខណៈថាខ្លាចទៅជាស្នេហាជាមួយគ្នាវិញមួយអាទិត្យមួយអាទិត្យមួយអាទិត្យអូបើឈ្លោះគ្នាបាក់ទេគាត់មកទឹកប្រមនេះបំផិតតែឯងរឹករៀងខ្លាំងហីគេឈ្លោះហីតែពេលយើងស្រ័យគ្នានឹងអត់យើងអត់និយាយភាសាស្រឡាញ់គ្នាហងមិនទៅយើងបែបតាក់តងធម្មតាធម្មតាយើងវាអញ្ចឹងណាអូបែបលើចិត្តស្រឡាញ់ទេហ្នឹងហើយដល់ពេលហើយក៏តែតងគ្នាធម្មតាចឹងទៅចាឥឡូវសួរចេះវិញនៅពេលដែលឆ្លោះគ្នាតើអ្នកណាគេជាអ្នករហឿងមុននេះអត់ងត់ចឹងដល់ត្រូវរឿងគេអីយ៉ាអូមែនតើគេស្កាត់ជាអញ្ចឹងនៅពេលដែលឆ្លោះគ្នាចឹងហើយណាគេអ្នកទៅត្រូវរហអលវាថាណាគេអ្នកទៅនិយាយរហណាគេមុនចាដល់ទៅអូខាងនេះអត់ងត់មកមែនឬក៏មិនអត់ចេះលួងអូហើយខ្ញុំអត់ចេះលួងក៏អត់ចេះលួងខ្ញុំអត់ចេះប្រអែមណែមក៏អត់ចេះប្រអែមណែមខ្ញុំអត់ចេះស្វីតក៏អត់ចេះស្វីតបើតែនៅពេលដែលឯងមករហលវិថាយើងមកផ្សះផ្សាត្រូវគ្នាវិញហ្នឹងអាកំហឹងរបស់យើងនឹងរសាយអស់នៅឬមួយក៏យើងគិតថាមកតែកំហឹងមកឆ្លោះបន្តទៀតអូចឹងទេចាំបើចឹងចឹងមកនិយាយគ្នាហ្នឹងគឺមកឆ្លោះតណាគេឆ្លោះតតែតែបាត់អត់និយាយខ្ញុំដល់ឯងខ្លាចបាក់តែញ៉ាំវិញបែបអាចនិយាយមើលកំអូខេឥឡូវងាកមកចូលជាមួយនឹងការងារវិញចាកន្លងមកសម្រាប់ការងាររបស់ការក៏ដូចជាមិត្តបាទឬថាយើងធ្លាប់មានឧបសគ្គអីកើតឡើងនៅពេលដែលយើងធ្វើការងារនឹងអត់មានច្រើននិយាយទៅខ្ញុំធ្លាប់ធ្វើការនៅក្រុមហ៊ុនមួយក្រុមហ៊ុនហ្នឹងគាត់ឲ្យតម្លៃខ្ញុំអត់មានចេះអីទេតែគាត់ខ្ញុំដំបូងខ្ញុំដាក់ទូថតទេម្នាក់មួយថ្ងៃ8រៀលអីណាដាក់ទូ background ក្រុមហ៊ុនថតរឿងថតថតរឿងថតកុនដាក់ទូ background ដាក់ទូអីធម្មតាយើងហ្នឹងហើយឲ្យបានតែមួយថ្ងៃ5រៀល6រៀល7រៀលទេតែគាត់ថាខ្ញុំចេះតែជួយទេណាហើយខ្ញុំធ្លាប់សម្លាញ់តែនឹងការស្រឡាញ់ដែរឬក៏មិនដែរការស្រឡាញ់អាការស្រឡាញ់ណាដល់ពេលហើយខ្ញុំក៏ចេះជួយគាត់ទៅដល់ពេលហើយអ្នកដឹកនាំរឿងមួយគាត់ថាចេះអូនឯងមិនមែនចង់ធ្វើការនៅហ្នឹងអត់ខ្ញុំក៏ថាចង់
ត្រាំហើយបានប្រាក់ខែទៅជា100អី110 120អីតើចំនួនហ្នឹងច្រើនណា2016 2017ច្រើនមែនតើខ្ញុំក៏ធ្វើទៅធ្វើពីប្រពផងខាងហៀបកៅអៅផងហោឡូខេសិនរហូតដល់បងមួយទៀតគាត់ឃើញខ្ញុំគាត់ថាធ្វើជំនួយការអ្នកដឹករឿងទៅអូខ្ញុំក៏ខ្ញុំក៏ឡើងជាជំនួយការអ្នកដឹករឿងជួយអីគាត់អីចឹងណាក៏មានម្នាក់ដែលអត់ឲ្យតម្លៃយើងខ្ញុំត្រូវបោះប្រយតួតែខ្ញុំអត់ចេះតែគ្រប់កន្លែងនៅនឹងគឺគេឲ្យតម្លៃខ្ញុំទាំងអស់ព្រោះអ្នកដឹកមានតែម្នាក់គាត់ដែលឲ្យតម្លៃងាប់ហើយអត់ចេះអសារផងធ្វើងាប់ស្អីទេចាំមកនឹងដែរខារអារម្មណ៍យើងគាត់ថាអើមកពីយើងអត់ចេះធ្វើត្រូវតែគេមើងងាយក៏ខ្ញុំធ្លាប់និយាយមួយម្នាក់ទៀតថាចែថ្ងៃណាមួយខ្ញុំចង់ធ្វើជាអ្នកដឹករឿងចឹងខ្ញុំចង់ដើរតួចឹងណាតាប់មកគាត់ដើរមកគាត់អត់សូវត្រូវមួយខ្ញុំហ្មងគាត់មិនមែនតែខ្ញុំទេអត់ត្រូវមួយគេច្រើនតែគាត់និយាយថាអញ្ចេះស្អីគេគាត់ដារាអត់តែជួយមើលជើងឲ្យស្អាតសិនលើយើងមានអារម្មណ៍ថាអូមិនមើលងាយយូរហ្មងខ្ញុំមានអារម្មណ៍ថាយូរទៅយូរយូរទៅមែនអត់ណាថ្ងៃឲ្យមានច្រើនបញ្ហាច្រើនមែនតើដល់ពេលឲ្យខ្ញុំក៏សុំឈប់តែបងស្រីគាត់ថាអញ្ចេះគេមកឃើញតម្លៃអនឯងបងមើលខ្លួនអនច្បាស់ថាអនឯងនៅចំណុចមួយណាតែមានបងប្រុសមួយទៀតគាត់ថាអត់ចេះអានអនឯងអានទៅពាក្យថាខ្ញុំបកអំបត្តិបកពេលចំណាំតាអសអានរាល់ថ្ងៃរាល់ថ្ងៃជួយបោះប្រយោជួយពោះបោះអីបោះអីក្រុមការងារជួយអញ្ចឹងចឹងចឹងថ្ងៃហ្នឹងខ្ញុំម៉ាស៊ីនខ្ញុំត្រូវជួយគាត់ចា៎ហើយតែពេលគាត់ថាអញ្ចឹងខ្ញុំវាអត់ចេះអសមកហ្នឹងមកបោះប្រយោឲ្យខ្មោចមែនដល់ពេលអញ្ចឹងខ្ញុំក៏ប្រាប់ខ្លួនឯងថាឡើយខ្ញុំចេះអានខ្លះខ្លះតែពេលឈរម្ដងយើងជួបមួយមនុស្សដែលកាចយើងខ្លាចតែពេលយើងបោះទៅយើងញុយឲ្យបើបើមកដោះបោះក្រដាសចោលថ្ងៃទៅទៀតថ្ងៃទៅធ្វើការណាបានទៅទៅអញត្រូវការឯងដល់ពេលហើយខ្ញុំមានតែញុំញុំទៅប្រាប់គាត់ថាបងអើយខ្ញុំប្រាក់ធ្វើការដូចគាត់អត់ឲ្យតែខ្ញុំធ្វើការនៅនឹងបាន3-4ឆ្នាំហើយតាំងពីខ្ញុំឈប់2019ដល់ថ្ងៃធ្វើយូរមែនតើធ្វើបានយូររហូតដល់ខ្ញុំប្រាប់គាត់ថាបងបើសិនជាខ្ញុំចេញពីទីនេះមនុស្សទីមួយដែលខ្ញុំដឹងគុណពីគឺបងឯងហើយខ្ញុំថាខ្ញុំចេះច្រើនហើយខ្ញុំចេះដឹកខ្ញុំចេះអីហ៊ានតែគាត់ថាគាត់ទុកឱកាសឲ្យបងឯងអត់ចេះសរសេរអសរទេបងឯងអាចវយមកបងនិពន្ធរឿងឲ្យក៏បានដែរបងគាត់ជាអ្នកនេះណាហើយគាត់គាត់ថាអូនឯងទៅក៏ទៅទៅអីទេពួកពេលហ្នឹងខ្ញុំគ្រោះថ្នាក់ដែលខ្ញុំកាប់បិទតួនាទីការងារហ្នឹងមិនការងារខ្ញុំទេសារអាទិត្យហ្នឹងគឺជាថ្ងៃដែលខ្ញុំសម្រាកតែគេពឹងខ្ញុំឲ្យជួយរក location ខ្ញុំក៏ថាការងារខ្ញុំឆ្លងខ្ញុំមកខ្វល់ហើយខ្ញុំធ្វើរហូតហ្នឹងហើយជឿឲ្យខ្ញុំធ្វើការមួយថ្ងៃហ្នឹងខ្ញុំដេកបានតែ1ម៉ោងទេពួកអីយើងត្រូវថតនៅឆ្ងាយម៉ោង4ហ្នឹងគឺហត់ហ្នឹងហើយហើយណាមួយខ្ញុំជាអ្នកដែលជំនួយការអ្នកដឹកទៀតខ្ញុំងើបម៉ោង3ហៅ location អីប៉ប៉ហើយណាត់តួទេតួអត់មកអត់តាន់ខ្ញុំក៏ត្រូវមាត់ក្រុមការងារផ្លិចយកនេះយកតួក៏ខ្ញុំត្រូវមាត់និយាយទៅពីមួយថ្ងៃទៅមួយថ្ងៃខ្ញុំត្រូវគេជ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 េរាល់ថ្ងៃហ្មងរហូតដល់ខ្ញុំប្រាប់ខ្លួនឯងថាបើខ្ញុំអត់ចាក់ចេញទេខ្ញុំអត់រកអីដែលថ្មីទេហើយខ្ញុំជាមនុស្សម្នាក់ដែលខ្ញុំមានមហិច្ឆតាខ្លួនឯងគឺខ្ញុំអត់ចូលចិត្តណាគេព្រោះខ្ញុំព្រើបានពឹងពាក់បានតែកុំស្ដីឲ្យខ្ញុំខ្ញុំជាមនុស្សម្នាក់ដែលរៀងអត់ចូលចិត្តសំដីធំអាចនិយាយថាខ្ញុំស៊ីចូលបើនិយាយរៀងប៉ែមិនហែមអស់ហ្មងក៏ខ្ញុំអស់ដែរអស់ពីខ្លួនក៏ខ្ញុំឲ្យដែរតែបើសិនជានិយាយវិសាមកដូចធ្លាប់ម្ដងគាត់ផ្ទះមកកំភ្លៀងអូគាត់ធ្លាប់ផ្ទះតែសាយមិនតមាត់មួយគាត់គាត់តបផ្ទះមកកំភ្លៀងតែអត់ឈឺទេផ្ទះរបៀបថាថ្ងៃមានស្អីថ្ងៃបន្តមាត់អីចឹងណាខ្ញុំក៏ថាគាត់ខ្ញុំក៏ជេរស្ដីគាត់រឿងធ្ងន់ដែរពេលហ្នឹងអញ្ចឹងណាខ្ញុំវើទៅកន្លែងខ្ញុំរក location ណាថ្ងៃអាទិត្យហ្នឹងខ្ញុំអត់ត្រូវទៅរកទេតែទៅពេលហើយក៏ខ្ញុំនៅឃើញថាអូថ្ងៃហ្នឹងអត់ធ្វើអីទៅទៅអញ្ចឹងណាទៅទៅក៏ចោលគាត់ឆក់ទូរស័ព្ទពេលដែលខ្ញុំរក location ហ្នឹង
ដល់ពេលឆក់ឲ្យទូរស័ព្ទហ្នឹងពេលហ្នឹង11ដែលខ្ញុំតំតតែងលើកទី1មកចែកជីវិតដែលខ្ញុំមានរបស់ល្អប្រាហើយខ្ញុំសពប្រហែល4 5ខែទូរស័ព្ទហ្នឹងចឹងវាធម្មតាវាជារបស់លើកទី1ដែលខ្ញុំស្រឡាញ់ខ្លាំងខ្ញុំក៏ទៅប្រាប់គាត់ថាបងអើយគេឆក់ទូរស័ព្ទខ្ញុំគាត់មកដកអត់មានអីគេប្រស្ដីខ្ញុំថាមែនទូនទីការងារហ្នឹងគេតែធ្វើបាត់ទូរស័ព្ទអត់មានអ្នកទទួលក៏ត្រូវឯងហើយខ្ញុំខិតជើងផងហើយតាមមកអាយ៉ះដែរអាយ៉ះជើងចឹងទៀតខ្ញុំក៏អត់មកដែរខ្ញុំបានត្រូវតែទៅផ្ទះខ្ញុំប៉ាខ្ញុំប្រាប់ថាឈប់ធ្វើទៅបើអត់មានតម្លៃឈប់ទៅខ្ញុំក៏ប្រាប់មិនដែរអត់អីទេខ្ញុំចង់ចាំ memory ទាំងអស់ហ្នឹងហើយ memory ទាំងអស់ហ្នឹងឯងដែលធ្វើឲ្យខ្ញុំមានកម្លាំងចិត្តរហូតដល់ថ្ងៃហ្នឹងមកធ្វើការនៅនេះមួយទៀតទៅគេឲ្យតម្លៃខ្ញុំទៅបានខ្ញុំបានប្រាក់ខែបាន1000ជាងហ្នឹងហ្នឹងបាន1000ពៀនទៅឈើធ្វើតតរហូតដល់ឥឡូវក៏សុំចេញខ្លួនឯងឌីខ្លួនឯងយកមកទៅហ្នឹងឯងថតចុះនេះបងសុំអបអរសាទរទៅដល់ភាពប្រឹងប្រែងតស៊ូរហូតដល់មានថ្ងៃនេះពីព្រោះថាអាការមើងងាយការមិនឲ្យតម្លៃហ្នឹងឲ្យតែធ្វើឲ្យយើងមានកម្លាំងចិត្តតស៊ូប៉ុន្តែវាស៊ីសងទៅដល់លើមនុស្សដែរអ្នកខ្លះក៏រៀងបាក់ស្បាតទៅលើអាពាកទាំងអស់ហ្នឹងក៏រៀងចោះចាញ់ទៅដែរខ្លួនឯងមួយចឹង